អ្នកមីងអ្នកមីង ចាក្មួយ នេះគឺជាលុយលក់ផ្ទះរបស់មីងចំនួន50ម៉ឺនដុល្លារ កូនច្រើនក្មួយ តែអ្នកមីងយកលុយនៅទៅធ្វើអីដែរព្រោះលុយច្រើនចឹងបើសិនអ្នកមីងលក់ផ្ទះតើអ្នកមីងទៅនៅទីណា ក្មួយមីងមានកម្រងរួចហើយមីងមានកូនបង្កើតចំនួន2នាក់កូនចិញ្ចឹមម្នាក់មីងនឹងយកលុយនេះទៅឲ្យពួកកូនបង្កើតរបស់មីងដើម្បីឲ្យគេទុករស់ស៊ីហើយមីងនឹងទៅរស់នៅជាមួយគេ អូអញ្ចឹងឯងមីងអញ្ចឹងខ្ញុំមានកំណត់មួយ ល្អក្មួយមីងនឹងសាកធ្វើតាម ត្រលំយំអំឲ្យទុំណែ បាទអីញ៉ាំបាយអូថ្ងៃនេះប្រហែលជាស្លកកោឯកូនព្រោះម៉ាក់ដូចជាឃ្លានស្លកកោចាម៉ាក់ កូនអើយកូន អូម៉ែតាម៉ែម៉ែឯងមកទេខ្ញុំមានការអីម៉ែ កូនអើយកូនផ្ទះម៉ែនៅឯស្រុកទឹកជន់លិចអស់ហើយម៉ែគិតថានឹងមិននៅជាមួយកូនហ្នឹងណា ងាប់ទៅម៉ែម៉ែឯងមិននៅមួយខ្ញុំមិនកើតម៉ែឯងមកមើលខ្ញុំមកជាស្រីម៉ែម៉ែត្រឹមហើយខ្ញុំចាំកូនទេត្រឹមចាំម៉ែឯងមិនរស់ហើយម៉ែឯងទៅនៅមួយមីចាទៅព្រោះមីចាធូធាជាងខ្ញុំខ្ញុំគ្មានសមត្ថភាពចិញ្ចឹមម៉ែឯងទេ ចឹងមកអីទេកូនចាំម៉ែទៅនៅជាមួយបងស្រីឯងក៏បានដែរ ភ្នំមៀងប៉ុនដងទុំមិនដល់កូនឡើយក ូនអើយកូន អូម៉ាក់យាយមក អត់មែនតើកូនអូម៉ែឯងមកលេងកូនមានកាយអីម៉ែម៉ែចូលមកអង្គុយសិនណាម៉ែកូនអើយកូនផ្ទះម៉ែនៅស្រុកក៏លិចទឹកអស់ហើយម៉ែគិតថានឹងសុំមកនៅជាមួយកូនផង ម៉ែម៉ែមកនៅមួយខ្ញុំមិនកើតបើខ្ញុំមិនចាំកូនខ្ញុំចង់រស់ផងនេះម៉ែមើលមៀតមៀមើលចុះម៉ែមិនទៅនៅជាមួយមីអូនទៅ ម៉ែទៅហើយកូនតែគេមិនឲ្យម៉ែនៅទេ កូនចាំម៉ែឯងហ៎ឥឡូវគេមានស្បើមណាគេប្រហែលជាមានសមត្ថភាពចាំម៉ែឯងហើយទៅម៉ែទៅនៅមួយគេទៅ ម៉ែទៅកូនចង់ម៉ែទៅសិនហើយពងវាមិនបានសោះមិនក៏ពួកកូនដាច់ចិត្តម្លេះកូនបង្កើតដល់ពីរនាក់ពឹងមិនបានចោះតម្រាំតែកូនចិញ្ចឹមតែមកអីទេសត្វរវាសិន ស្មើកែវនេត្រា កូនអើយកូន ជា អូម៉ែអូនអូនម៉ែបលេង ហើយជា ចាបង ម៉ែបលេងអូន ម៉ែ ម៉ែម៉ែចូលក្នុងមក មៀងប៉ុនដងទុំមិនដល់ អូនទៅយកទឹកឲ្យម៉ែពិសា ចាបង ម៉ែម៉ែនិយាយចឹងម៉ែសុខសប្បាយអត់ សុខតាកូនអឺកូនហើយកូន ម៉ែម៉ែសុខសប្បាយអត់ សុខតាកូន អឺពិសាកូនរវល់ពេកចឹងកូនអត់បានទៅលេងផ្ទះម៉ែទេកូនសុំទោសផង អឺមកអីទេកូនម៉ែមកនេះម៉ែមានរឿងចង់ពឹងពាក់កូន មានរឿងអីម៉ែ ផ្ទះម៉ែនៅឯស្រុកត្រូវបានទឹកជំនន់លង់លិចអស់ហើយដូច្នេះហើយម៉ែនឹងមកសុំស្នាក់នៅជាមួយពួកកូនតើពួកកូនព្រមឲ្យម៉ែនៅអត់ មិនអីទេម៉ែផ្ទះកូនក៏ដូចតែផ្ទះម៉ែដែរម៉ែមកស្នាក់នៅវិញកូនមកព្រោះការកូននៅពីតូចម៉ែក៏ធ្លាប់យកកូនមកចិញ្ចឹមដែរទោះបីជាម៉ែគ្រាន់តែជាម្ដាយចិញ្ចឹមរបស់កូនក៏ដោយ តែម៉ែចិញ្ចឹមបីបាច់កូនបានល្អណាស់ធ្វើឲ្យកូនក្លាយជាមនុស្សល្អក្នុងសង្គមនិងមានការងារធ្វើមានមុខមានមាត់ដូចនេះហើយកូននឹងចិញ្ចឹមម៉ែម្ដង ពិតមែនហើយម៉ែម៉ែមករស់នៅជាមួយកូនមកកូននឹងមើលថែម៉ែបានល្អ បើចង់មែនម៉ែពិតជាសប្បាយចិត្តណាស់កូន កូនឯងដឹងអត់ពួកបងបងកូនឯងគេមិនអោយម៉ែនៅជាមួយទេចំណែកឯកូនវិញគ្រាន់តែជាកូនចិញ្ចឹមរបស់ម៉ែប៉ុន្តែកូនហ៊ានចិញ្ចឹមម៉ែម៉ែពិតជាអរគុណពួកកូនណាស់កូនឯងដឹងអត់លុយនេះម៉ែនឹងទុកឲ្យបងបងរបស់កូន ប៉ុន្តែពួកគេចិត្តមិនបាននឹងម៉ែសោះម៉ែគិតថាគល់លុយឲ្យពួកគេរកស៊ីហើយម៉ែនឹងទៅរស់នៅជាមួយពួកគេព្រោះម៉ែគិតថាគេជាកូនបង្កើតគេប្រកាសជាចិត្តបានចំពោះម៉ែតែម៉ែមិននឹកស្មានថាពួកគេធ្វើបែបនឹងដាក់ម៉ែសោះណែពួកកូនយកលុយនេះទៅរកស៊ីទៅ អត់ទេម៉ែក៏មិនយកទេម៉ែទុកលុយនេះឲ្យបងបងទៅព្រោះកូនគ្រាន់ជាកូនចិញ្ចឹមព្រោះណាមួយកូនមានការងារធ្វើហើយ ពិតមែនហើយម៉ែម៉ែដូរលុយនេះឲ្យបងបងទៅ មិនអីទេកូនកូនយល់ចាស់ម៉ែសុំតែស្នាក់នៅជាមួយកូនទៅបានហើយ កូនយកទៅ បើអញ្ចឹងកូនយកក៏បានដែរប៉ុន្តែលុយនេះកូនមិនយកប្រើប្រាស់ទេម៉ែកូននឹងទុកលុយឲ្យបងបងទុកពេលគាត់ប្រើប្រាស់ពេលដែលគាត់ត្រូវការរកស៊ី ចឹងក៏បានដែរកូន បាទម៉ែ មៀងប៉ុនដងទុំ